បងប្អូនទាំងអស់គ្នាធ្លាប់អត់អង្គុយសុកមានអារម្មណ៍ថាសេតអត់សុបាយចិត្តមានអារម្មណ៍ថាហត់មានអារម្មណ៍ថានឿយមានអារម្មណ៍ចង់យំនិយាយទៅគឺមានអារម្មណ៍មួយថាកំសត់មានអារម្មណ៍ថាដូចខ្លួនឯងនឹងកំព្រាចាអញ្ចឹងបងប្អូនទាំងអស់គ្នាមិនថាអ្នកគាត់ប្រើច្បាប់ស្រូបទាញឬក៏មិនប្រើច្បាប់ស្រូបទាញទេគឺទទួលអារម្មណ៍បែបហ្នឹងដូចគ្នានៅសុកមានអារម្មណ៍ថាអត់សុបាយចិត្តនៅសុកមានអារម្មណ៍ថាពិបាកចិត្តនៅសុកមានអារម្មណ៍ថាសេតខុសធម្មតាអត់ដឹងពីមូលហេតុហើយភាគច្រើនគឺបងប្អូនតែងសួរថាហេតុអីខ្ញុំមានអារម្មណ៍ថាខ្លួនឯងអត់សុបាយចិត្តអញ្ចឹងចាមានអារម្មណ៍សេតអញ្ចឹងចាព្រោះខ្ញុំឃើញច្រើនខ្លាំងមែនតើដែលបងប្អូនគាត់អត់យល់ពីអារម្មណ៍មួយហ្នឹងហើយគាត់អ្នកខ្លះគឺឈានរហូតដល់ត្រាម៉ាទៅក្នុងបណ្ដាញ Facebook អីក៏មានដែរអញ្ចឹងអូខេសួស្ដីបងប្អូនចាអញ្ចឹងថ្ងៃនេះខ្ញុំនឹងបញ្យល់ប្រាប់បងប្អូនទាំងអស់គ្នាទោះបីជាបងប្អូនអនុវត្តច្បាប់ស្រូបទាញឬក៏មិនអនុវត្តច្បាប់ស្រូបទាញទេគឺវាជួបអារម្មណ៍បែបហ្នឹងដូចគ្នានៅសុកមានអារម្មណ៍ថាសេតនៅសុកមានអារម្មណ៍ថាអត់សុបាយចិត្តអត់រីករាយអត់មានភាពរីករាយស្រស់ស្រាយសុបាយចិត្តណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចទៅ check ខ្លួនឯងបានចំណុចទី1ដែលបងប្អូនទាំងអស់គ្នានៅសុកមានអារម្មណ៍ថាអត់សុបាយចិត្តមានអារម្មណ៍ថាអត់រីករាយមានអារម្មណ៍ថារឿងកើតទុកអត់ដឹងមូលហេតុចាដោយសារតែក្នុងបណ្ដាញសង្គម Facebook នៅពេលដែលបងប្អូនកាន់តែឃើញ Facebook ឃើញព័ត៌មានច្រើនពេលខ្លះបងប្អូនអត់មានអ្នកដែលមកនិយាយពីរឿងរ៉ាវអាក្រក់អីឬក៏ព័ត៌មានអីផ្សេងប្រាប់បងប្អូនទេប៉ុន្តែបងប្អូនទាំងអស់គ្នាអូសទៅក្នុងបណ្ដាញ Facebook គឺច្រើនខ្លាំងមែនតើអញ្ចឹងនៅក្នុង Facebook គឺមានន័យថា100វីដេអូស្មើនឹង100រឿង1000វីដេអូស្មើនឹង1000រឿងដូចគ្នាអញ្ចឹងកាលណាដែលយើងមើលយូរពីមួយថ្ងៃហ្នឹងយើងមើលសុទ្ធហ្មងយើងអត់មានធ្វើអីហើយយើងគិតតែពីអូវាសុទ្ធហ្មងគឺយើងជួបច្រើនហើយអាចជា100វីដេអូគឺមានន័យថាបងប្អូនទាំងអស់គ្នាកំពុងតែស្ដាប់100រឿងអញ្ចឹងមានន័យថានៅក្នុង100វីដេអូហ្នឹងគឺវាតែងតែមានវីដេអូខ្លះល្អវីដេអូខ្លះគឺអត់ល្អទេហើយវីដេអូខ្លះគឺជាគេថាមើលឲ្យធ្វើឲ្យយើងគិតទៅធ្វើឲ្យយើងវាស្មុគស្មាញគិតទៅមើលឲ្យធ្វើឲ្យយើង stress ធ្វើឲ្យយើងគិតច្រើនចាអាហ្នឹងគឺជាចំណុចដែលបងប្អូនទាំងអស់គ្នាគួរឆែកតាហេតុអីបាននៅសុកមានអារម្មណ៍ថាអត់សុបាយចិត្តចាដោយសារបងប្អូនទៅមើលច្រើនពេកចាព្រោះជាធម្មតានៅក្នុងបណ្ដាញសង្គម Facebook គឺជាបណ្ដាញមួយដែលជាកន្លែងដែលគេបញ្ចេញនៅអារម្មណ៍ពិតចាអារម្មណ៍ពិតអញ្ចឹងគេផុសគេបញ្ចេញគឺអត់គេអត់ខុសទេចាប៉ុន្តែគ្រាន់ថាយើងចេះកំណត់ក្នុងការមើលខ្លួនឯងយើងដូចនៅក្នុងច្បាប់ស្រូបទាញគឺបើចំពោះខ្លួនខ្ញុំផ្ទាល់គឺខ្ញុំតែងតែដាស់តឿនខ្លួនឯងថាភ្នែកខ្ញុំសម្រាប់មើលប៉ុន្តែខ្ញុំរើសក្នុងការមើលចាតែជាខ្ញុំសម្រាប់ស្ដាប់ប៉ុន្តែតែជាខ្ញុំរើសក្នុងការស្ដាប់ចាមាត់ខ្ញុំសម្រាប់និយាយប៉ុន្តែមាត់របស់ខ្ញុំគឺខ្ញុំរើសក្នុងការនិយាយចាណាអញ្ចឹងនៅពេលដែលយើងអាចកំណត់ខ្លួនឯងបានហើយនៅពេលដែលយើងចេះចាប់ខ្លួនឯងបែបហ្នឹងបងប្អូននឹងដឹងហើយថាបងប្អូននៅសុកមានអារម្មណ៍អត់សុបាយចិត្តហើយជាធម្មតាមិនថាអ្នកបងប្អូនយល់ពីច្បាប់ស្រូបទាញអនុវត្តច្បាប់ស្រូបទាញឬក៏មិនអនុវត្តទេតែអារម្មណ៍យើងអត់សុបាយចិត្តគឺស្មើនឹងយើងស្រូបអីក៏អត់បានដែរកុំថាឡើយស្រូបលុយសូម្បីតែបងប្អូនស្រូបទឹកមួយកែវហ្នឹងក៏ពេលខ្លះយកទឹកយកកែវទៅដួសទឹកធ្វើឲ្យទឹកនឹងកពុបប្រឡូកប្រឡាក់និយាយទៅគឺវាអត់សមបំណងណាចាអញ្ចឹងក៏ធ្វើឲ្យយើងមួម៉ៅដែរអញ្ចឹងគេហៅថាអារម្មណ៍គឺសំខាន់អញ្ចឹងយើងត្រូវរក្សាអារម្មណ៍ព្រោះអារម្មណ៍របស់យើងសុបាយចិត្តមិនសុបាយចិត្តគឺវានៅពេលដែលយើងអាចគ្រប់គ្រងវាបានចាហើយអារម្មណ៍ហ្នឹងក៏វាពាក់ព័ន្ធជាមួយនឹងខួរក្បាលនៃការគិតរបស់យើងដូចគ្នាដែរនៅពេលដែលអារម្មណ៍យើងដាក់ទៅលើអីខួរក្បាលយើងក៏វាគិតនឹងដូចគ្នាដែរអញ្ចឹងនៅពេលដែលគិតហើយវាផ្ដោតហើយវាស្មើនឹងយើងបញ្ចេញ vibration គេថាបញ្ចេញធម្មពលនៃការស្រូបទាញវាមកអញ្ចឹងមិនថានៅក្នុងកលឹះច្បាប់ស្រូបទាញដែលខ្ញុំតែងតែដាស់តឿនខ្លួនឯងហើយខ្ញុំរៀនពីបោះម៉ែមកគាត់ថាមាត់រើសនឹងនិយាយតិចរើសនឹងការស្ដាប់ភ្នែករើសនឹងការមើលអញ្ចឹងយើងត្រូវដឹងថាភ្នែកយើងរើសមើលយើងមានសិទ្ធិក្នុងការរើសមើលគេមានសិទ្ធិក្នុងការបញ្ចេញនិងផុសគ្រប់មតិនៃការចង់ចែករំលែករបស់គេគឺគេមានសិទ្ធិក្នុងការផុសចាមិនថារឿងនឹងល្អឬក៏មិនល្អទេគឺគេមានសិទ្ធិក្នុងការផុសប៉ុន្តែយើងមានសិទ្ធិក្នុងការរើសក្នុងការមើលមិនមែនយើងត្រូវមើលចម្រុះទេចាអញ្ចឹងយើងមើលអ្វីដែលវាមានប្រយោជន៍ទៅដល់ខ្លួនយើងនៅប្រយោជន៍ទៅដល់ធម្មពលរបស់យើងហើយយើងមើលទៅធ្វើឲ្យយើងមានអារម្មណ៍ថារីករាយនិងសប្បាយចិត្តអានឹងយើងមើលទៅប៉ុន្តែបើថាវាមើលទៅវាប៉ះពាល់អារម្មណ៍អានឹងយើងអាចមើលរំលងបានហើយតិចយើងដូចគ្នាបើសិនជារឿងណាដែលស្ដាប់ទៅធ្វើឲ្យយើងមានអារម្មណ៍ថាវារីករាយសប្បាយចិត្តហើយវាស្រស់ស្រាយអានឹងយើងស្ដាប់ទៅប៉ុន្តែបើថាស្ដាប់ទៅធ្វើឲ្យអត់សប្បាយចិត្តយើងបាច់ស្ដាប់ទេយើងកាត់វាក្បត់ចោលទៅយើងបាច់ព្យាយាមស្ដាប់ទេមាត់ដូចគ្នាដែរបើសិនជាមាត់យើងមុននឹងនិយាយក៏ដោយគឺយើងត្រូវដឹងថាភាសាយើងនិយាយវាស្មើនឹងយើងបញ្ចេញធម្មពលនៃការស្រូបទាញដូចគ្នាអញ្ចឹងយើងរើសនិយាយនៅពាក្យដែលល្អមិនថាទៅកាន់អ្នកដទៃមនុស្សជុំវិញខ្លួនឬក៏ចំពោះខ្លួនយើងផ្ទាល់ទេចាអញ្ចឹងអារម្មណ៍នៅសុកអត់សុបាយចិត្តនៅសុកមានអារម្មណ៍ថាសេត
nơi sọcមានអារម្មណ៍ថាស្រូបអីលេងបានបាត់ធម្មពលគឺដោយសារតែយើងទៅមើលទៅដឹងទៅលឺនៅក្នុងបណ្ដាញមិនថា Facebook មិនថា YouTube មិនថា TikTok គឺច្រើនអញ្ចឹងហើយធ្វើឲ្យយើងបាត់ធម្មពលនឹងហើយនៅពេលដែលបាត់ធម្មពលអ្នកដែលពិបាកជាងគេបំផុតគឺខ្លួនយើងនឹងឯងជាពិសេសអ្នកច្បាប់ស្រូបទាញមិនត្រឹមតែស្រូបអតិថិជនមិនបានស្រូបលុយមិនបានហើយគឺនាំបាត់ពិសោធន៍ចូលនៅក្នុងជីវិតទៀតអញ្ចឹងហើយបងប្អូនអរគ្នាគួរតែពិចារណាកន្លែងនេះត្រូវតែតិចឬនឹងស្ដាប់ភ្នែកឬនឹងមើលមាត់ឬនឹងនិយាយចា បងប្អូនអើយក៏អបតៃវ៉ាន់និយាយពីថាតានីជូនណាត្រឹមតែកក់លើកទី1បងប្អូនសក់មានតម្ងន់ភ្លាមធ្វើបែបម៉េចកក់សាប៊ូធម្មតាមកទឹកពីទឹកចាជាពិសេសខ្ញុំប្រើពីទឹកហើយបងប្អូនចាក់សរោមប្រេងជាមួយនឹងកក់អបតៃវ៉ាន់ចូលគ្នាកូរឲ្យសព្វចាហើយបងប្អូននៅនិយាយពីថាដាក់5 10 15នាទីសុំពេល10នាទីចុះកដាលអញ្ចឹងបងប្អូនគ្រាន់តែលាងហើយសក់ឡងទុនល្មើហើយជាពិសេសផ្លុំស្ងួតហើយកុំអាគៀបកំអាលអីសក់ត្រង់ជាងមុនជាពិសេសនិយាយពីថាសក់នេះគឺធ្ងន់កដុកដែលរាល់ដងយើងធ្លាប់តែកក់ហើយសក់ហោះសក់អ្នកខ្លះគឺគាត់លេងពណ៌ច្រើនអីអញ្ចឹងសក់មកគាត់មានទម្ងន់ណាកក់សាប៊ូយើងនិយាយពីថាទម្ងន់ភ្លាមលើកទី1នឹងតែម្ដងចាអញ្ចឹងបងប្អូនជាទីស្រឡាញ់ចាក់ប្រេងចូលហើយកក់ត្រឹមតែលើកទី1ទៅនេះឲ្យសក់បងប្អូនដែលខូចលេងពណ៌មិនអត់សរោមអត់ត្រង់គឺសក់ដឹងតែមានទម្ងន់ខ្លាំងជាងមុនយ៉ាងពិតប្រាកដជាបាសក់ខូចកាត់បន្ថយសក់ជ្រុះជាពិសេសធ្វើឲ្យសក់ត្រង់តែម្ដងចា